អូខេសួស្តីបងប្អូនបងប្អូនអរគុណតាអញ្ចឹងថ្ងៃនេះគ្រូមានលំហាត់មួយយកមកចែករំលែកអ្នកទាំងអស់គ្នាដែលលំហាត់របស់យើងនេះគេឲ្យ A B C ជា3ចំនួនដែលផ្ទៀងផ្ទាត់តំណាក់តំណងគឺ A គុណ B គុណ C ស្មើ1អញ្ចឹងគេឲ្យស្រាយថា1នៅលើ1បូក A បូក A B បូកជាមួយនឹង1នៅលើ1បូក B បូក B C ហើយ1នៅលើ1បូក C បូក A C ហ្នឹងគឺស្មើ1អញ្ចឹងគេឲ្យស្រាយបញ្ជាក់ថាប៉ុណ្ណឹងគឺស្មើ1អញ្ចឹងឥឡូវយើងមកមើលចម្លើយទាំងអស់គ្នាតាអញ្ចឹងយើងមើលចេះដើម្បីអាចបោកដកភាគបានលុះត្រាតែយើងតម្រូវភាគបែងវាដូចគ្នាអញ្ចឹងដើម្បីស្រាយវាបានគឺយើងត្រូវតម្រូវភាគបែងអានទាំងបីហ្នឹងឲ្យដូចគ្នាសិនដោយសារតែយើងមើលឃើញថាភាគបែងរបស់វាគឺសុទ្ធតែខុសគ្នាអញ្ចឹងយើងអាចតម្រូវភាគបែងឲ្យដូចគ្នាមកឥឡូវយើងមើលតួទី1សិនដោយ1នៅលើ1បូក A បូក C គឺវាស្មើគេគូអាចទុកប៉ុណ្ណឹងតរែមក1នៅលើ1បូក A 3គឺវាស្មើនឹង1លើ1បូក A បូក A3 នឹងតរែអូខេអញ្ចឹងគូធ្វើម៉េចតម្រូវអា2តួនេះតម្រូវអា2តួនេះឲ្យដូចជាមួយនឹងអាតួទី1ដូចគ្នាដែរអញ្ចឹង1នៅលើ1បូក B បូក BC គូអាចតម្រូវវាឲ្យដូចគ្នាគូអាចគុណនឹង A មកអាភាគយកវាគុណនឹង A អញ្ចឹងភាគបែងក៏គុណនឹង A ដូចគ្នាដែរនៅពេលដែលភាគបែងគុណនឹង A 1គុណនឹង A មកបាន A អញ្ចឹងនេះបាន AB អានេះបានជា ABABC អញ្ចឹងដោយយើងដឹងថា ABC គេឲ្យមកគឺស្មើ1អញ្ចឹងយើងជួសចូលមកអញ្ចឹងបានអីគេ A នៅលើ A បូក AB ហើយបូក1មកអូខេហើយបន្តទៀតគឺតួទី3គឺ1នៅលើ1បូក C បូកឲ្យ AC អញ្ចឹងដើម្បីឲ្យភាគបែងវាដូចគ្នាគ្រូអាចគុណភាគយកគុណភាគយករបស់វានឹង AB គូគុណ AB មកអញ្ចឹងភាគបែងរបស់វាក៏គុណនឹង AB ដែរអញ្ចឹងយើងបាន AB បូកឲ្យកន្លែងសេះនេះគុណនឹង AB មកបាន AB C អូខេហើយខាងក្រោមនេះ AC នេះយើងគុណនឹង AB ដូចគ្នាហើយគុណនឹង AB អញ្ចឹងយើងមើលចេះដោយសារតែយើងដឹងថា AB C គឺវាស្មើមួយអញ្ចឹងយើងជួសចូលមកបានអីគេអូខេ AB អញ្ចឹង AB នេះយើងទុកតដែរកន្លែង ABC វាទៅជា1អញ្ចឹងយើងមើលនេះយើងមើលនេះគឺអីគេយើងចាប់អា3តួនេះគឺ ABC អញ្ចឹងវាស្មើ1អញ្ចឹងវាសល់សល់ A អូខេអញ្ចឹងយើងបានផលបូករបស់យើងយើងបាន1នៅលើ1បូក A បូក AB បូកជាមួយនឹង1បូក B បូក BC ហើយបូកជាមួយនឹង1នៅលើ1បូកឲ្យ C បូកជាមួយនឹង AC គឺស្មើនឹងអីគេអាហ្នឹងយើងសរសេរមកត្រែមកដោយសារតែវាស្មើនឹងខ្លួនវាត្រែគឺ1នៅលើ1បូក A បូកឲ្យ AB បូកជាមួយនឹងយើងមើលតួទី2របស់យើងវាស្មើគេនេះគឺស្មើជាមួយនឹង A នៅលើ A បូក B បូក1អញ្ចឹងយើងអាចសរសេរថា1បូក A បូក AB ចេះក៏បានដែរតួទី3តួទី3របស់យើងគឺស្មើនឹងគេ AB នៅលើ1បូក A បូក AB ដូចគ្នាអញ្ចឹងមកអូខេអញ្ចឹងយើងមើលថាភាគបែងទាំង3ហ្នឹងគឺដូចគ្នាហើយមិនអញ្ចឹងទេអញ្ចឹងភាគបែងដូចគ្នាកាលណាភាគបែងដូចគ្នាគឺយើងអាចដាក់ភាគបែងរួមអញ្ចឹងយើងយកភាគយកបូកភាគយកមកគឺ1បូក A បូក B ហ្នឹងនៅលើអីគេ1បូកឲ្យ A បូក
A B អូខេអញ្ចឹងយើងឃើញថាអីគេភាគយកនិងភាគបែងដូចគ្នាមិនអញ្ចឹងអញ្ចឹងពេលយើងសរុបមកវាស្មើ1គឺប៉ិតអញ្ចឹងសម្រាប់ជំនឿរបស់យើងគឺត្រូវបានស្រាយមកភ្លឹកអូខេអញ្ចឹងសម្រាប់វីដេអូខ្លួនក្នុងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត